ប្រឡងបាក់ឌុបឬសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2018នេះនៅខេត្តបន្ទាយមានជ័យមាន6មណ្ឌលនិងសិស្សក្នុងបញ្ជីប្រឡងមានចំនួន4,292នាក់ស្ត្រី2,077នាក់ចា៎ការប្រឡងបាក់ឌុបឬសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2018នេះខេត្តបន្ទាយមានជ័យមាន6មណ្ឌលនិងសិស្សក្នុងបញ្ជីប្រឡងមានចំនួន4,292នាក់ដែលមានស្ត្រីចំនួន2,077នាក់ដែលត្រូវបានប្រឡងនៅថ្ងៃទី20ខែសីហាឆ្នាំ2018លោកឈូប៊ុនរឿនប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តបន្ទាយមានជ័យបានប្រាប់ថាខេត្តបន្ទាយមានជ័យប្រឡងបាក់ឌុបឬសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2018នេះមាន6មណ្ឌលមានថ្នាក់វិទ្យាសាស្ត្រ4មណ្ឌលថ្នាក់វិទ្យាសាស្ត្រសង្គម2មណ្ឌលហើយបេក្ខជនចុះឈ្មោះក្នុងបញ្ជីប្រឡងមានចំនួន4,292នាក់ស្ត្រី2,077នាក់បើប្រៀបធៀបទៅនឹងឆ្នាំ2017បេក្ខជនមានចំនួនតែ3,351នាក់ឯស្ត្រី1,677នាក់កើនឡើងដល់ទៅ941នាក់ស្ត្រី409នាក់លោកបានបញ្ជាក់ថាការប្រឡងបាក់ឌុបឆ្នាំនេះគឺដោយបានការយកចិត្តទុកដាក់ចំពោះបេក្ខជនប្រឡងនិងការពារសុវត្ថិភាពជនសិស្សដែលប្រឡងមានក្រុមគ្រូពេទ្យបាននៅប្រចាំការតាមមណ្ឌលប្រឡងនីមួយនីមួយបើសិនសិស្សឬក៏សុខភាពគាត់មិនល្អនឹងធ្វើការព្យាបាលឲ្យបានទាន់ពេលវេលាណាមួយបើសិនជាគាត់មានសុខភាពធ្ងន់ធ្ងរអាចឲ្យចេញមកប្រឡងនៅខាងក្រៅបន្ទប់បានហើយនឹងតាមមើលថែពីក្រុមការងារលោកសួនបវរអភិបាលខេត្តបន្ទាយមានជ័យបានមានប្រសាសន៍ថាវិញ្ញាសាប្រឡងបាក់ឌុបឬសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2018នេះក្រោយពេលពិនិត្យក្នុងហបហើយយកមកកាត់ឃើញថាមានសក្ដិនិងយុតិធម៌សម្រាប់បេក្ខជនដែលបានដាក់នៅក្នុងហັບហើយចាក់ហັບដោយមិនអាចយកវិញ្ញាសាបានឡើយចាបានន័យថាគាត់បានរក្សាវិញ្ញាសាដោយមានសមត្ថភាពចានឹងពិនិត្យពីមន្ត្រីអង្គភាពពាក់ព័ន្ធនិងបេក្ខភាពចូលរួមចុះហត្ថលេខាលោកសួនបវរបានមានប្រសាសន៍ឡើងទុកចិត្តដល់សិស្សនុសិស្សសិស្សានុសិស្សដែលជាបេក្ខជនប្រឡងបាក់ឌុបឬសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2018នេះសូមឲ្យខិតខំនិងប្រឹងប្រែងប្រឡងឲ្យបានជាប់គ្រប់គ្នាហើយបេក្ខជនណាប្រឡងជាប់និទ្ទេស A ឆ្នាំនេះនឹងជូនរង្វាន់ iPhone 8 Plus 1គ្រឿងហើយបេក្ខជនដែលជាប់និទ្ទេស B ទៅជូនជាកាដូអនុស្សាវរីយ៍ចា៎អញ្ចឹងបងប្អូនដែលជាសិស្សានុសិស្សប្រឡងនៅខេត្តបន្ទាយមានជ័យប្រឹងប្រែងឡើងដោយសារតែមានជាកាដូជូនលើកទឹកចិត្តចំពោះបងប្អូន